មន៍ខ្មែរនៅក្រៅប្រទេសក្រុងធ្វើបាតកម្មទាមទាររបបក្រុងភ្នំពេញងាកមកគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីឡើងវិញអ្នកជំនាញក្រានរំលឹកដល់អ្នកនយោបាយខ្មែរឲ្យចេះធ្វើជាគំរូនៅក្នុងការរួបរวมផ្សះផ្សាជាតិអញ្ញាធរក្រុងភ្នំពេញលែងតម្រូវឲ្យក្មេងអាយុក្រោម18ឆ្នាំបង្ហាញប័ណ្ណចាក់វ៉ាក់សាំងតទៅទៀតប្រធានក្រុមអ្នកវិភាគវ័យក្មេងថាចំណាត់ការរបស់អាជ្ញាធរក្នុងការបង្ក្រាបយុវជនគឺមិនបានផលរយៈពេលយូរនោះទេរួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតបច្ចុប្បន្នទៅទីនេះខ្ញុំបាទមុងណារ៉េតសូមជូនព័ត៌មានទាំងនេះពីស្ដាបាទលោកនាងជាទីមេត្រីអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិនៅឯក្រៅប្រទេសនាំគ្នាត្រៀមហាយក្បួនរំលឹកថ្ងៃខួប30ឆ្នាំនៃការចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីក្រុមអ្នកគាំទ្រគណៈបកនេះនៅសហរដ្ឋអាមេរិកគ្រោងនឹងធ្វើពិធីរំលឹកខួបនេះរយៈពេល2ថ្ងៃជាប់ៗគ្នានៅរដ្ឋធានី Washington សេចក្តីជូនដំណឹងអំពីពិធីហាយក្បួននេះឲ្យដឹងថានៅថ្ងៃទី1គឺត្រូវនឹងថ្ងៃទី22ខែតុលាវេលាម៉ោង10ព្រឹកនឹងមានការជួបជុំហាយក្បួននៅវិមានព្រឹទ្ធសភារីឯនៅថ្ងៃបន្ទាប់ក្រុមបាតកោនឹងហាយក្បួនទៅជួបជុំគ្នានៅខាងមុខស្ថានទូតខ្មែរប្រចាំនៅសហរដ្ឋអាមេរិកដែលកម្មវិធីនឹងចាប់ផ្ដើមនៅម៉ោង2រសៀលនៅឯប្រទេសបារាំងឯណោះវិញក្រុមអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិក្រុងនឹងហាយក្បួនធំឬមហាបាតកម្មនៅទីក្រុងប៉ារីដោយចាប់ផ្ដើមពីម៉ោង2រសៀលដល់ម៉ោង5ល្ងាចនៅថ្ងៃទី23ខែតុលាមិនខុសគ្នានេះដែរនៅឯប្រទេសជប៉ុនក្រុមអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិនឹងជួបជុំហាយក្បួននៅទីក្រុងតូក្យូនៅថ្ងៃសៅរ៍ទី23ខែតុលាចាប់ផ្ដើមពីម៉ោង1រសៀលសេចក្តីជូនដំណឹងអំពីការហាយក្បួននេះឲ្យដឹងថាពួកគេមានបំណងពីរសំខាន់គឺរំលឹកខួប30ឆ្នាំនៃការបង្កើតកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនិងស្នើសុំឲ្យបណ្ដាប្រទេសជាម្ចាស់ហត្ថលេខានៃកិច្ចព្រមព្រៀងនេះជួយធ្វើឲ្យកិច្ចព្រមព្រៀងនេះត្រូវបានអនុវត្តពេញលេញឡើងវិញដើម្បីស្ដារប្រជាធិបតេយ្យនៅកម្ពុជាបលូនអ្នកស្ដាប់ជាទីមេត្រីក្រុមអ្នកជំនាញប្រមានថាដំណើរធាក់ថយក្រោយនៃលទ្ធិប្រជាធិបតេយ្យនារយៈពេលចុងក្រោយនេះកំពុងតែរុញកម្ពុជាឲ្យដើរថយក្រោយទៅរកស្ថានភាពមុនឆ្នាំ1991ឡើងវិញតើអ្នកជំនាញទាំងនេះមានអនុសាសន៍អ្វីខ្លះសម្រាប់អ្នកនយោបាយខ្មែរដើម្បីកែប្រែស្ថានភាពអាក្រក់នេះបាទសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ជុំវិញរឿងនេះនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះបាទសូមអរគុណបលូននៃជាទីមេត្រីងារមកព័ត៌មានអំពីស្ថានភាពជំងឺ COVID-19 ឯណោះទៅវិញអ្នកជំងឺ COVID-19 ចំនួន12អ្នកទៀតបានស្លាប់កាលពីម្សិលមិញដែលក្នុងនោះ4អ្នកបានចាក់វ៉ាក់សាំងរួចនេះគឺជាលើកទី1ហើយដែលក្រសួងសុខាភិបាលបានបញ្ចេញតួលេខអ្នកចាក់វ៉ាក់សាំងរួចដែលស្លាប់ដោយសារតែជំងឺ COVID-19 នេះបើតាមសេចក្តីជូនដំណឹងរបស់ក្រសួងសុខាភិបាលអត្រានៃអ្នកចាក់វ៉ាក់សាំងរួចក៏ប៉ុន្តែនៅតែស្លាប់ដោយសារជំងឺនេះគឺមានជាង 33% នៅក្នុងចំណោមអ្នកស្លាប់កាលពីថ្ងៃម្សិលមិញនោះករណីឆ្លងថ្មីមានជិត200នាក់នៅក្នុងនោះមាន22នាក់ជាករណីនាំចូលពីក្រៅប្រទេសនេះគឺជាលទ្ធផលដែលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR គិតមកត្រឹមថ្ងៃទី18ខែតុលាម្សិលមិញនោះដែរកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជាង 116,000 នាក់នៅក្នុងនោះអ្នកជាសះស្បើយមានប្រមាណជាង 111,000 នាក់ចំណែកឯករណីស្លាប់ដោយសារតែជំងឺ COVID-19 វិញក្រសួងអះអាងថាបានកើនឡើងដល់ 2,670 នាក់ហើយក្រសួងសុខាភិបាលប្រកាសថាគិតមកត្រឹមថ្ងៃទី16ខែតុលារដ្ឋាភិបាលបានចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋដែលគ្រប់អាយុបានជាង 90% នៅក្នុងចំណោម10លាននាក់ចំណែកឯកុមារនិងយុវជនដែលមានអាយុចាប់ពី6ឆ្នាំដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាបានចាក់វ៉ាក់សាំងជាង3,600,000នាក់ក្នុងចំណោមអ្នកដែលត្រូវចាក់វ៉ាក់សាំងជិត4លាននាក់តើតោងទៅនឹងវិធានការការពារវិញកាលពី2សប្តាហ៍មុនអាជ្ញាធរក្រុងភ្នំពេញបានកំណត់លក្ខខណ្ឌឲ្យប្រជាពលរដ្ឋទាំងអស់ដែលបានចាក់វ៉ាក់សាំងរួចត្រូវតែបង្ហាញប័ណ្ណចាក់វ៉ាក់សាំងនេះរាល់ពេលចេញចូលទីតាំងអគារសាធារណៈជាច្រើនដោយឡែកអនីតិជនដែលមានអាយុចាប់ពី6ឆ្នាំដល់17ឆ្នាំតម្រូវឲ្យមាតាបិតាឬក៏អាណាព្យាបាលរបស់ពួកគាត់ជាអ្នកបង្ហាញប័ណ្ណនេះជំនួសពួកគាត់ក៏ប៉ុន្តែឥឡូវនេះអាជ្ញាធរក្រុងភ្នំពេញបានលុបចោលលក្ខខណ្ឌបង្ហាញប័ណ្ណវ៉ាក់សាំងសម្រាប់មនុស្សវ័យនេះហើយនៅក្នុងសេចក្តីណែនាំបន្ថែមកាលពីថ្ងៃទី17ខែតុលាអាជ្ញាធរក្រុងភ្នំពេញថាការលើកលែងនេះគឺធ្វើឡើងដោយសារតែអាជ្ញាធរពាក់ព័ន្ធអះអាងថាមនុស្សវ័យនេះមិនមែនជាក្រុមអ្នកចម្លងជំងឺនេះទេក៏ប៉ុន្តែជាក្រុមងាយរងគ្រោះពីការឆ្លងជំងឺ COVID-19 ទៅវិញប
បានលុននាងជាទីមេត្រីព័ត៌មានដាច់ដឡែកមួយផ្សេងទៀតតកតងនឹងការបោះពុំក្រដាសប្រាក់ថ្មីប្រជាពលរដ្ឋមួយចំនួនរិះគន់រដ្ឋាភិបាលដែលបោះពុំក្រដាសប្រាក់ថ្មីដាក់រូបលោកនាយរដ្ឋមន្ត្រីហ៊ុនសែនពួកគាត់ថានេះគឺជាការមិនអោយតម្លៃព្រះមហាក្សត្រខ្មែរ ប្រតិកម្មរបស់ប្រជាពលរដ្ឋនេះធ្វើឡើងក្រោយពេលដែលលោកហ៊ុនសែនបានចេញអនុក្រឹត្យដាក់ឲ្យប្រើប្រាស់ក្រដាសប្រាក់ថ្មីប្រភេទ30000រៀលដែលលោកអះអាងថាដើម្បីអបអរខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស2023តុល្លាអ្នកវិភាគនយោបាយយល់ថានេះគឺជាការអបអរបែបប្រជាពិធដ្ឋលោកទីនសាការីយ៉ាមានសេចក្តីរាយការណ៍ជំនួយព័ត៌មាននេះប្រជាពលរដ្ឋមួយចំនួនលើកឡើងថាការដែលរបបលហ៊ុនសែនបោះពុំលុយថ្មីនេះ
្រាប់អាស៊ីសេរីនៅថ្ងៃទី18តុល្លារថាលហ៊ុនសែនមិនគួរណាដាក់រូបខ្លួនឯងនៅក្នុងក្រដាស់ប្រាក់ថ្មីប្រភេទ 30,000 រៀលនោះទេប្រជាពលរដ្ឋទាំងនេះបន្តថាការដែលធ្វើបែបនេះគឺជាការមិនផ្ដល់តម្លៃដល់ព្រះមហាក្សត្រខ្មែរបន្ថែមពីនេះពួកគាត់មើលឃើញថាការបោះពុំលុយថ្មីនេះមិនមែនជាការអបអរខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថ្ងៃ23តុល្លារនោះទេក៏ប៉ុន្តែលោកហ៊ុនសែនបែរជាចង់លើកខ្លួនឯងចង់ធ្វើជាស្ដេចពីព្រោះរបបឯកបកមិនបានគោរពសិទ្ធិមនុស្សនិងបានបំផ្លាញប្រជាធិបតេយ្យខ្ញុំអត់គាំទ្រទេបើសិនជាគាត់ដាក់សម្ដេចព្រះមហាក្សត្រសីហមុនីអានោះខ្ញុំគាំទ្រព្រោះអីគាត់ជាព្រះមហាក្សត្រនៅគាត់នៅរស់ជំនួសដល់ពេលដាក់ព្រះបរមរតនកោដ្ឋឲ្យនឹងគាត់វិញអញ្ចឹងព្រះមហាក្សត្រសពថ្ងៃហ្នឹងគាត់លុបបំបត្តិចោលតែម្ដងថ្ងៃគាត់គិតតែពីរឿងប្រយោជន៍តខ្លួនរបស់គាត់គាត់មិនដែលគិតប្រយោជន៍ជាពលរដ្ឋគាត់មិនដែលគិតថាជាពលរដ្ឋរស់នៅទឹកដីខ្មែរត្រូវការអ្នកណាឡានអ្នកណាជ្រើសរើសអ្នកណាឬមួយគ្រប់អ្នកណាផងរបស់គាត់យកតែខ្លួនគាត់ត្រូវយកតែខ្លួនគាត់ល្អតែឯងអញ្ចឹងអត់មានប្រសិទ្ធភាពពលរដ្ឋផងមួយថ្ងៃទៅថ្ងៃឃើញតែយកមិនស្រេចដូចគ្នានេះដែរសកម្មជនគណបកប្រឆាំងដល់កំពុងតែភៀសខ្លួននៅប្រទេសថៃលោកផុងសុជាតិថ្លែងថាការដែលលោកហ៊ុនសែនបោះពុំលុយថ្មីនេះគឺជាការបំភាន់ផ្នែកប្រជាពលរដ្ឋដើម្បីកេងចំណេញនយោបាយតែប៉ុណ្ណោះលោកយល់ថាការធ្វើបែបនេះពីព្រោះលោកហ៊ុនសែនដឹងថាសប្តាហ៍នេះលែងមានប្រជាពលរដ្ឋគ្រប់គ្រងលោកទៀតហើយហើយដូច្នេះហើយសម្រាប់ប្រុសខ្ញុំផ្ទាល់គឺថាសូមថ្កល់ទោសយ៉ាងខ្លាំងក្លាចំពោះអំពើរំលោភរបស់លោកហ៊ុនសែនចំពោះជាតិខ្មែរនេះពួកលោកកំពុងតែតាំងខ្លួនថាគឺជាស្ដេចនៅក្នុងប្រទេសហើយលោកយករូបខ្លួនឯងមកដាក់នៅក្នុងកាហៅថារូបិយប័ណ្ណរបស់ជាតិនេះគឺថាលោករំលោភយ៉ាងធ្ងន់ធ្ងរប្រតិកម្មរបស់បរិវត្តទាំងនេះក្រោយពេលរដ្ឋាភិបាលបានចេញអនុក្រឹត្យអនុញ្ញាតឲ្យចរាចរណ៍និងប្រើប្រាស់ក្រដាសប្រាក់ប្រភេទ 30,000 រៀលគម្រោងថ្មីលោកហ៊ុនសែនមហោសារនៅក្នុង Facebook របស់លោកថាការបោះពុំលុយថ្មីនេះដើម្បីអបអរសាទរខួប30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនិងខួប30ឆ្នាំនៃការយាងចូលនិវត្តន៍របស់ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុនៅក្នុងក្រដាស់ថ្មីនេះមានដាក់រូបលោកហ៊ុនសែនឈរចាប់ដៃជាមួយសម្តេចព្រះនរោត្តមសីហនុអតីតព្រះមហាក្សត្រខ្មែរអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook បានមហោសាររិះគន់ប្រងព្រឹត្តថាការបោះពុំលុយថ្មីដល់ដាក់រូបលោកហ៊ុនសែននេះគឺជាការមើលងាយដល់ព្រះមហាក្សត្របច្ចុប្បន្ននិងជាការបញ្ជាក់ថាលោកហ៊ុនសែនចង់ធ្វើអ្វីក៏បានតាមតែអំពើចិត្តលើសពីនេះទៀតប្រពន្ធមួយចំនួនរិះគន់ថារបបលោកហ៊ុនសែនមិនបានផ្ដល់តម្លៃនិងបានបំពេញតាមកិច្ចសន្យាដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនោះទេពីព្រោះកាលពីឆ្នាំ2019របបឯកបកបានលុបចោលទិវារំលឹកខួបនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារចេញពីប្រតិទិនឈប់សម្រាកប្រចាំឆ្នាំតើតើនឹងបញ្ហានេះអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានប្រាប់វិទ្យុអាស៊ីសេរីថាការបោះពុំលុយថ្មីនេះគឺជាការលើកដំកើងវីរភាពសម្ដេចព្រះនរោត្តមសីហនុចំពោះការដាក់រូបលោកហ៊ុនសែនវិញលោកបញ្ជាក់ថានេះជានិមិត្តរូបដើម្បីបង្ហាញឲ្យឃើញថាអតីតព្រះមហាក្សត្រនៅលោកហ៊ុនសែនជាអ្នកប្រួយផ្ដើមនាំមកនូវកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអញ្ចឹងវាជាអនុស្សាវរីយ៍ថាវាមានតែរឿងស្អីធ្វើឲ្យប៉ះពាល់ដល់កិត្តិយសព្រះមហាក្សត្រវាអត់មានទេទោះបីជាយ៉ាងនេះក្តីនេះវិភាននយោបាយលោកមរិតឡាវបង្ហាញមើលឃើញថាការបោះពុំលុយថ្មីដើម្បីអបអរសាទរខួបគម្រប់30ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះមិនមានអ្វីសំខាន់នោះទេព្រោះជាការធ្វើឲ្យល្អមើលតែសម្បកក្រៅតែប៉ុណ្ណោះលោកបញ្ជាក់ថាអ្វីដែលសំខាន់រដ្ឋាភិបាលគួរតែអនុវត្តខ្លឹមសារនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឲ្យបានត្រឹមត្រូវទើបបានជាប្រយោជន៍ជាតិលោកពន្យល់ទៀតថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារឆ្នាំ1991គឺជាកិច្ចព្រមព្រៀងដែលធានាជាអន្តរជាតិអំពីអធិបតេយ្យភាពបូរណភាពទឹកដីឯករាជ្យឯកភាពជាតិធានាលើការគោរពនូវលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សជាដើម
ដែលដូចសពថ្ងៃនេះមានការចងសម្ព័ន្ធភាពខាងយូធាដើម្បីការពារតំបន់អាស៊ីប៉ាស៊ីហ្វិកនឹងការលើកថាអង់ដូប៉ាស៊ីហ្វិកនឹងបាទចេះរួចអាចដល់ចឹងយើងប្រឈមមុខដាក់គ្នាវាទៅជាដែលយើងនឹងបាទគេឲ្យនៅដែលឈាមអាជាក៏ដាច់មកហើយប្រទេសទាំងអស់នឹងពាក់ព័ន្ធនឹងគឺសន្តិសញ្ញាគោរពអាជាក៏ដាច់ភាពនោះណាដូច្នេះគឺឲ្យយើងឥឡូវនេះគឺដល់យើងដែរបោះបង់ចោលអាជាក៏ដាច់ភាពយើងទៅដែរអាចចូលក្នុងជំនួសរ
បបលហ៊ុនសែនមិនសូវផ្ដល់តម្លៃខ្លាំងដល់ថ្ងៃរំលឹកខួបនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារនេះទេកាលពីឆ្នាំ2005លោកធ្លាប់បានលុបចោលថ្ងៃរំលឹកខួបនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារម្ដងរួចទៅហើយ7ឆ្នាំក្រោយមកពលគឺនៅឆ្នាំ2012លោកបានព្រមដាក់បញ្ចូលថ្ងៃទី23ដុល្លារជាថ្ងៃឈប់សម្រាកឡើងវិញដោយចូលលើហេតុផលថាដើម្បីឧទ្ទិសដល់សម្ដេចព្រះនរោត្តមសីហនុដែលមានស្នាព្រះហស្តក្នុងដំណើរការស្វែងរកសន្តិភាពប៉ុន្តែនៅខែសីហាឆ្នាំ2019លោកហ៊ុនសែនបានចេញអនុក្រឹត្យលុបទិវារំលឹកខួបនៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីស23ដុល្លារចេញពីថ្ងៃឈប់សម្រាកវិញលោកហ៊ុនសែនក្រៅប្រាប់ពីមិនអោយតម្លៃដល់ព្រឹត្តិការណ៍នេះអោយតែថ្ងៃទី23ដុល្លារម្ដងរបបលោកហ៊ុនសែនតែងតែពង្រាយកងកម្លាំងចម្រុះដើម្បីរារាំងនិងឃ្លាំមើលការប្រារព្ធទិវានេះពីសំណាក់ប្រជាពលរដ្ឋនិងក្រុមអង្គការសង្គមស៊ីវិលលើសពីនេះទៀតអញ្ញាធិបតេយ្យរបបលោកហ៊ុនសែនក៏បានចាប់ខ្លួនប្រជាពលរដ្ឋមួយចំនួនកាលពីឆ្នាំ2020ដាក់ពន្ធនាគារមកទល់ពេលនេះខ្ញុំទីនសាការីយ៉ាស៊ីសរៃប្រធានីវ៉ាស៊ីនតោនបាទលោកនាងជាទីមេត្រីនៅក្នុងស្ថានភាពដែលជំងឺ COVID-19 នៅតែជាបញ្ហានេះសង្ឃក៏បានសម្រុកឡើងថ្លៃប្រជាពលរដ្ឋនិងមន្ត្រីអង្គការសង្គមស៊ីវិលទទូចដល់រដ្ឋាភិបាលឲ្យរកគ្រប់មធ្យោបាយដើម្បីទប់ស្កាត់តម្លៃសង្ឃកុំឲ្យបន្តឡើងថ្លៃខ្លាំងដើម្បីជួយសម្រួលបន្ទុកដល់ជីវភាពរបស់ប្រជាពលរដ្ឋដែលកំពុងតែរងគ្រោះដោយសារតែវិបត្តិនៃជំងឺ COVID-19 នេះការលើកឡើងនេះធ្វើឡើងបន្ទាប់ពីថ្លៃលក់រាយប្រេងឥន្ធនៈនៅតាមស្ថានីយ៍ប្រេងឥន្ធនៈបន្តហក់ឡើងថ្លៃខ្លាំងស្របពេលដែលប្រជាពលរដ្ឋកំពុងតែមានជីវភាពយ៉ាប់យ៉ឺនតម្លៃប្រេងសាំងនៅលើទីផ្សារកំពុងតែឡើងថ្លៃជាលំដាប់ដែលបណ្ដាលឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់ស្ថានភាពមុខរបរនិងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋបន្ថែមទៀតនៅក្នុងអំឡុងពេលរីករាលដាលនៃជំងឺ COVID-19 នេះប្រជាពលរដ្ឋមួយចំនួនយល់ថាការបញ្ចុះថ្លៃសាំងគឺជាដំណោះស្រាយមួយដើម្បីជួយសម្រួលដល់ជីវភាពពលរដ្ឋឲ្យប្រសើរឡើងមួយកម្រិតវិញអ្នករត់រមាក់នៅខេត្តសៀមរាបលោកគឹមណូឡែនប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី18ខែតុលាថាអស់រយៈពេល2ឆ្នាំមកហើយពលរដ្ឋដែលប្រកបមុខរបរដឹកភ្ញៀវនៅតំបន់ទេសចរប្រវត្តិសាស្ត្រមួយនេះរស់នៅត្រដាប់ត្រដួសដោយពួកគាត់បាត់បង់ប្រាក់ចំណូលស្ទើរតែទាំងស្រុងព្រោះតែវិបត្តិនៃជំងឺ COVID-19 នេះក៏ប៉ុន្តែតម្លៃសាំងនៅទីផ្សារបែរជាហក់ឡើងខ្លាំងទៅវិញបរិសវ័យ50ឆ្នាំរូបនេះបញ្ជាក់ថាបច្ចុប្បន្នលោកត្រូវចំណាយប្រាក់ច្រើនជាងមុនទៅលើប្រេងសាំងចាក់ម៉ូតូរម៉កដោយសារតែលោកត្រូវជិះរកភ្ញៀវគ្រប់ច្រកល្ហកដើម្បីរកប្រាក់បន្តិចបន្តួចសម្រាប់ផ្គត់ផ្គង់គ្រួសារដែលកំពុងតែខ្វះខាតនិងសម្រាប់សងបំណុលផងលោកថាតម្លៃប្រេងសាំងឡើងថ្លៃនេះមិនសមស្របទៅនឹងប្រាក់ចំណូលរបស់ប្រជាពលរដ្ឋដែលកំពុងតែរងគ្រោះនោះទេដូច្នេះលោកស្នើឲ្យរដ្ឋាភិបាលរកមធ្យោបាយបញ្ចុះវាជាបន្ទាន់ខ្ញុំពោលដល់រដ្ឋាភិបាលបានខ្ញុំឲ្យរដ្ឋាភិបាលជួយបញ្ចុះតម្លៃសាំងនឹងពោះវាសំខាន់ណាស់តែបើមធ្យោបាយធ្វើដំណើរដឹកជញ្ជូនហ្នឹងខ្ញុំគិតថាបើសិនជាសាំងឡើងថ្លៃទំនិញទាំងអស់ក៏ឡើងថ្លៃដែរអញ្ចឹងបើសិនជាទំនិញឡើងថ្លៃវាប៉ះពាល់ទៅដល់ពួកខ្ញុំជាពិសេសអ្នកដែលរស់ទីដែលបានចំណូលប្រចាំថ្ងៃនឹងដាច់ម៉ាត់ទៅមកចំណូលប្រចាំថ្ងៃតែអត់មានចំណូលអត់មានអីស៊ីបណ្ដោយអ្នករត់ Pass App ម្នាក់ទៀតនៅឯខេត្តប្រស័យអនុលោកសួននារាប្រាប់ថាតម្លៃសាំងឡើងថ្លៃបែបនេះធ្វើឲ្យអ្នកប្រកបមុខរបរដឹកជញ្ជូនគ្មានប្រាក់សេសសល់សម្រាប់ដោះស្រាយបញ្ហាជីវភាពគ្រួសារនោះឡើយបច្ចុប្បន្នលោករកប្រាក់ចំណូលបានមួយថ្ងៃហូបតែមួយថ្ងៃតែប៉ុណ្ណោះដោយសារតែលោកត្រូវចំណាយខ្ពស់ជាងមុនលើថ្លៃសាំងនិងហ្គាសស្របពេលដែលប្រជាពលរដ្ឋមិនសូវធ្វើដំណើរអំឡុងវិបត្តិនៃជំងឺ COVID-19 បរិសុទ្ធរូបនេះឲ្យដឹងថាលោកនឹងលក់ Pass App នេះពីព្រោះតែលោកគ្មានលទ្ធភាពបង់ប្រាក់ប្រចាំខែឲ្យក្រុមហ៊ុននេះបន្តទៀតនោះទេលោកយល់ថាប្រសិនបរដ្ឋាភិបាលជួយអន្តរាគមន៍ករណីនេះនោះវានឹងអាចជួយបន្ធូរបន្ថយបន្ទុកជីវភាពពលរដ្ឋបានមួយកម្រិតខ្ញុំនិយាយរួមរាល់ថ្ងៃចាយតែខ្លួនឯងឲ្យប្រពន្ធកូនឯងមានតែលីងហ្មងនិយាយត្រង់ហើយបើគាត់ជាគ្រាន់តែគាត់ឈឺមានតែលក់ដីលក់ត្រែហ្នឹងឯងក៏ឲ្យរៀនរាល់ថាវាស្ថានលឹងចុះថ្លៃសាំងបញ្ចុះពន្ធអីចឹងណាដើម្បីឲ្យអ្នកម៉ូតូទុកអ្នករត់កង់បីឯហ្នឹងឲ្យគាត់ថារកចំរំផងរកមានតម្លៃខ្លះផង
ស្រដៀងគ្នានេះដែរអាជីវករនៅរាជធានីភ្នំពេញលោកស្រីឧសជាតិយល់ថាបញ្ហាតម្លៃសាំងឡើងថ្លៃនេះបានធ្វើឲ្យតម្លៃទំនិញលើទីផ្សារក៏ឡើងថ្លៃដែរអាជីវកររូបនេះត្អូញត្អែរថាស្ថានភាពបែបនេះអ្នកស្រីលក់ដូរមិនដាច់នោះទេដោយសារពលរដ្ឋភាគច្រើនកំពុងតែលំបាកជីវភាពស្រាប់ផងនិងមិនសូវចាយវាយដូចមុនផ្ទុះជំងឺ Covid-19 នោះផងព្រោះអាជីវជនអ្នកដែលយ៉ាក់ជាងយើងហ្នឹងវេទនាអ្នកចិត្តខាងខ្ញុំអីពេលខ្លះគាត់និយាយបន្ទប់ជួលអីជាការហ៊ានទៅទិញម្ហូបថ្មីថ្មីញ៉ាំតែអសល់សល់ហ្នឹងទៅទិញសុំទិញគេថាថោកអញ្ចឹងអញ្ចឹងវាពិបាកគ្នាដែលអ្នកធ្វើកម្មករធ្វើអីការត្អូញត្អែររបស់ប្រជាពលរដ្ឋបែបនេះកើតឡើងក្រោយពេលដែលក្រសួងពាណិជ្ជកម្មបានជូនដំណឹងអំពីថ្លៃលក់រាយប្រេងឥន្ធនៈនៅតាមស្ថានីយ៍ដោយផ្អែកតាមតម្លៃមធ្យមប្រេងឥន្ធនៈលើទីផ្សារអន្តរជាតិពីថ្ងៃទី16ដល់ថ្ងៃទី31ដុល្លារសាំងធម្មតានឹងត្រូវលក់នៅក្នុងតម្លៃ4300រៀលនៅក្នុង1លីត្រនិងប្រេងម៉ាស៊ូតតម្លៃ4000រៀលនៅក្នុង1លីត្របើធៀបទៅនឹងខែកញ្ញាសាំងធម្មតាថ្លៃ4000រៀលតាមតួលេខនេះគឺក្នុងខែនេះសាំងធម្មតាកើនឡើងតម្លៃ300រៀលនៅក្នុង1លីត្រសេចក្តីជូនដំណឹងដដែលនេះក៏បានបញ្ជាក់ថាក្រសួងមិនមែនជាអ្នកកំណត់ថ្លៃលក់ប្រេងឥន្ធនៈនៅកម្ពុជានោះទេគឺក្រសួងគ្រាន់តែស្រង់តម្លៃឡើងចុះនៃប្រេងតាមទីផ្សារអន្តរជាតិមកគណនាតែប៉ុណ្ណោះវិទ្យុអាស៊ីសេរីមិនអាចតាក់ទងអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មលោកសៀងថៃដើម្បីសុំការបកស្រាយជុំវិញរឿងនេះបានទេនៅថ្ងៃទី18ខែតុលារឿងសាំងឡើងថ្លៃនៅក្នុងពេលដែលជីវភាពពលរដ្ឋកំពុងតែដុនដាបនេះធ្វើឲ្យមន្ត្រីសង្គមស៊ីវិលផ្នែកសេដ្ឋកិច្ចក្រៅប្រព័ន្ធក៏ព្រួយបារម្ភដែរប្រធានសមាគមឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលវុនពៅមានប្រសាសន៍ថារដ្ឋាភិបាលមិនគួរបណ្តែតបណ្តោយឲ្យតម្លៃប្រេងឥន្ធនៈនិងទំនិញនៅលើទីផ្សារឡើងថ្លៃចំពេលដែលប្រជាពលរដ្ឋរងគ្រោះផ្ទុំផ្ទួនគ្នាបែបនេះនោះទេលោកថាតម្លៃប្រេងឥន្ធនៈគឺជាបញ្ហាអាទិភាពដែលធានានៅដំណើរការមុខរបរអាជីវកម្មសម្រាប់ជួយជីវភាពប្រជាពលរដ្ឋដែលប្រកបមុខរបរសេដ្ឋកិច្ចក្រៅប្រព័ន្ធផ្នែកកសិកម្មទេសចរនិងវិនិយោគនៅក្នុងប្រទេសលោកសង្កេតឃើញថាកន្លងមករដ្ឋាភិបាលធ្លាប់មានចំណាត់ការខ្លះដែរក៏ប៉ុន្តែករណីនេះហាក់មិនមានប្រសិទ្ធភាពនៅឡើយទេបើធៀបទៅនឹងចំណាត់ការរបស់ប្រទេសជិតខាងនៅក្នុងការដោះស្រាយបញ្ហាដូចគ្នានេះមន្ត្រីអង្គការសង្គមស៊ីវិលរូបនេះជឿជាក់ថារដ្ឋាភិបាលអាចដោះស្រាយបញ្ហានេះបានប្រសិនបើមានឆន្ទៈចង់ដោះស្រាយបញ្ហាទុកលំបាកជូនប្រជាពលរដ្ឋពិតប្រាកដមែនដូច្នេះលោកជំរុញឲ្យភាគីពាក់ព័ន្ធទាំងអស់ជជែកគ្នាឲ្យបានឆាប់ដើម្បីរកមធ្យោបាយទប់ស្កាត់តម្លៃប្រេងឥន្ធនៈឡើងថ្លៃនេះគណៈនេះរដ្ឋត្រូវគិតគូរជាបន្ទាន់ទៅជួយជាមួយក្រុមហ៊ុនសាំងទាំងអស់ហ្នឹងក្រុមហ៊ុននាំចូលប្រេងឥន្ធនៈហ្នឹងដើម្បីធ្វើយ៉ាងណារៀបចំឲ្យតម្លៃសាំងចុះទាបវិញឬក៏រដ្ឋត្រូវពិនិត្យមើលជជែកមួយក្រសួងពាក់ព័ន្ធថាតើពិនិត្យមើលនៅការពន្ធនាំចូលនិងអាពន្ធលក់ចេញក្នុង1លីត្រហ្នឹងអាពន្ធ VAT ហ្នឹងតើរដ្ឋគួរពិនិត្យពិចារណាយ៉ាងណាឲ្យពន្ធហ្នឹងរៀងចុះបន្តិចមកព្រោះសាំងវាជាចំណុចសំខាន់ចុះពន្ធឬក៏រដ្ឋមានការតបថាវិការឧបត្ថម្ភធនយ៉ាងម៉េចដើម្បីឲ្យសាំងកុំឲ្យខ្វះឡើងខ្ពស់អញ្ចឹងតម្លៃប្រេងសាំងនៅកម្ពុជាតែងហក់ឡើងលឿនជាងបណ្ដាប្រទេសដទៃរួមមានប្រទេសថៃជាដើមហើយតម្លៃប្រេងសាំងតែងតែធ្លាក់ចុះបន្តិចវិញនៅពេលជិតដល់រដូវកាលបោះឆ្នោតរួចហើយក៏ចាប់ផ្ដើមហក់ឡើងខ្លាំងវិញក្រោយពេលបោះឆ្នោតរួចអ្នកជំនាញសេដ្ឋកិច្ចចាត់ទុកថាកម្ពុជាស្ថិតនៅក្នុងចំណោមប្រទេសដែលក្រីក្រខ្លាំងជាងគេបំផុតមួយនៅលើពិភពលោកដែលពលរដ្ឋជាច្រើនអាចរកប្រាក់ចំណូលមិនដល់$1ផងនៅក្នុងមួយថ្ងៃលើសពីនេះនៅក្នុងស្ថានភាពជំងឺ Covid-19 បែបនេះប្រជាពលរដ្ឋជាច្រើនបានត្អូញត្អែរថាពួកគាត់បាត់បង់ប្រាក់ចំណូលទាំងស្រុងតែម្ដងតាមធម្មតាតម្លៃសាំងចុះថ្លៃបានគឺទាល់តែរដ្ឋបន្ថយការយកពន្ធលើប្រេងឥន្ធនៈនិងរដ្ឋបញ្ចេញកញ្ចប់ថវិកាដើម្បីជួយចិញ្ចខាតពេលសាំងនៅលើទីផ្សារអន្តរជាតិឡើងថ្លៃដើម្បីរក្សាតម្លៃសាំងឲ្យនៅទាបឬថេរបើទោះបីជាមានការប្រែប្រួលតម្លៃនេះនៅលើទីផ្សារអន្តរជាតិក៏ដោយបើទោះបីជាប្រទេសកម្ពុជាកំពុងតែជួបវិបត្តិសេដ្ឋកិច្ចក៏នាយកដ្ឋានពន្ធដារបានប្រកាសថ្មីៗនេះថារដ្ឋប្រមូលពន្ធបានជិត4000លានដុល្លារនៅក្នុងរយៈពេល9ខែគិតចាប់ពីខែមករាដល់ខែកញ្ញាឆ្នាំនេះមន្ត្រីអង្គការសង្គមស៊ីវិលនិងប្រជាពលរដ្ឋយល់ថាការបញ្ចុះតម្លៃប្រេងសាំងគឺជាដំណោះស្រាយដ៏សំខាន់មួយដែលធ្វើឲ្យជីវភាពប្រជាពលរដ្ឋប្រសើរឡើងវិញមួយកម្រិតនៅក្នុងអំឡុងពេលនៃការរីករាលដាលនៃជំងឺ Covid-19 នេះលើសពីនេះពួកគាត់យល់ថារដ្ឋាភិបាលអាចពិនិត្យលើយន្តការបន្ធូរបន្ថយតម្លៃពន្ធលើប្រេងឥន្ធនៈនាំចូលដែលជាចំណុចមួយដើម្បីបញ្ចុះតម្លៃប្រេងសាំងព្រោះពន្ធដែលរដ្ឋាភិបាលបានកំណត់នៅខ្ពស់នៅឡើយបាទលោកនាងជាទីមេត្រីលោកនាងកំពុងតែស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកលោកនាងក៏អាចស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីនេះដំណើរគ្នាទៅនឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះតាមរយៈរលកធាតុអាកាសខ្លីឬក៏ Short Wave ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី 13715 kHz ស្មើនឹងកម្ពស់22ម៉ែត្រ
ពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធារកាសខ្លី8960 kHz ស្មើនឹងកម្ពស់30ម៉ែត្រនិង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្របាទសូមអរគុណបលូននាងជាទីមេត្រីក្រុមអង្គការសង្គមស៊ីវិលបន្តធ្វើយុទ្ធនាការសប្តាហ៍ទី10ដើម្បីទាមទារឲ្យតុលាការដោះលែងសកម្មជនបរិស្ថានចំនួន6នាក់រដ្ឋាភិបាលថាយុទ្ធនាការ10សប្តាហ៍កន្លងមកនេះមិនមានការគ្រប់គ្រងនិងមិនចេះឥទ្ធិពលដល់ប្រព័ន្ធតុលាការនោះទេក៏ប៉ុន្តែសាច់ញាតិអ្នកជាប់ឃុំស្វាគមន៍ចំពោះយុទ្ធនាការនេះបាទលោកជាតិចំណានមានសេចក្តីរាយការណ៍ជំនួយព័ត៌មាននេះយុទ្ធនាការសប្តាហ៍ទី10នេះក្រុមអង្គការសង្គមស៊ីវិលបានទាញការចាប់អារម្មណ៍ថានៅមុនពេលដែលចាប់ខ្លួនយុវជនការពារបរិស្ថានទាំង6រូបតែងតែលើកឡើងពីបញ្ហាបរិស្ថានជាពិសេសការស្នើសុំឲ្យបញ្ឈប់ការលុបបឹងតមោកឬបឹងទំនប់កប់ស្រូវដែលជាបឹងធំចុងក្រោយក្នុងរាជធានីភ្នំពេញអាជ្ញាធររដ្ឋមិនបានយកចិត្តទុកដាក់ទេចំពោះសំណើរបស់យុវជនផ្ទុយទៅវិញយុវជនទាំងនោះបែរជាត្រូវរងការចោទប្រកាន់ចាប់ខ្លួននិងឃុំខ្លួនក្នុងពន្ធនាគារដោយមិនត្រឹមត្រូវទៅវិញយុទ្ធនាការសប្តាហ៍ទី10នេះក្រុមសង្គមស៊ីវិលបានបង្ហោះរូបភាពខុសប្លែកពីសប្តាហ៍មុនៗដោយបញ្ចូលរូបភាពបែបកំ្លែងចំអកក្នុងការបដិសេធសំណើលុបបឹងរបស់យុវជនទាំង6នាក់និងការពេញចិត្តចំពោះការចាក់ដីលុបបឹងជាដើមក្រុមសង្គមស៊ីវិលក៏នៅតែអំពាវនាវឲ្យពលរដ្ឋគ្រប់គ្រងលើកទឹកចិត្តដល់សកម្មភាពទាំងអស់ដែលធ្វើឡើងដើម្បីប្រយោជន៍សង្គមនិងប្រជាពលរដ្ឋនិងស្នើសុំឲ្យមានការចែករំលែកបន្តអ្នកសម្របសម្រួលគម្រោងនៃសមាគមបណ្ដាញយុវជនកម្ពុជាលោកម៉ៅចន្ទរាសង្កេតឃើញថាយុទ្ធនាការរយៈពេល10សប្តាហ៍មកនេះទទួលបានការគាំទ្រពីប្រជាពលរដ្ឋយុវជននិងសហគមន៍អន្តរជាតិជាច្រើនលោកតែងតែមានជំនឿថាតុលាការនឹងទម្លាក់បទចោទឲ្យដោះលែងយុវជនការពារប្រឋានទាំង6នាក់ឲ្យមានសេរីភាពឡើងវិញទោះបីការចាប់សកម្មជនបកឋានទាំង6នាក់នេះវាអាចជាផ្នែកមួយនៃការបន្លាចឲ្យធ្វើឲ្យប្រជាពលរដ្ឋឬមួយក៏យុវជនផ្សេងទៀតភ័យខ្លាចតែយើងមើលឃើញថាបន្ទុកនៃការចូលរួមរបស់គាត់គឺនៅតែដដែលហើយយើងមើលឃើញថាយុវជនខ្លះគាត់បានយកគំរូភាពរបស់សកម្មជនទាំងអស់ហ្នឹងសម្រាប់ជានិមិត្តរូបឬមួយក៏តំណាងសម្រាប់ឲ្យគាត់អាចចាប់ដើមធ្វើសកម្មភាពផ្សេងផ្សេងឬមួយសកម្មភាពតូចៗនៅក្នុងកិច្ចការពារបកឋានទាំងជាមជ្ឈិតនៅក្នុងរំដោះគាត់ផងដែរណាសកម្មជនបរិស្ថាននៃចលនាមេដាធម្មជាតិទាំង6នាក់បច្ចុប្បន្នកំពុងជាប់ឃុំក្នុងពន្ធនាគារដោយសារតែសកម្មភាពការពារបរិស្ថាននិងការហ៊ានសម្ដែងមតិទាមទារឲ្យរដ្ឋាភិបាលបញ្ឈប់សកម្មភាពលុបបឹងពួកគេកំពុងប្រឈមនឹងបទចោទដ៏ច្រើនហើយធ្ងន់ធ្ងរដូចជាបទញុះញង់បទរួមគំនិតក្បត់និងបទប្រមាថព្រះមហាក្សត្រសកម្មជនទាំងនេះមាន3នាក់គឺលោកធនរដ្ឋាកញ្ញាលងគុនធានិងកញ្ញាភួនកែវរស្មីត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារពី18ទៅ20ខែក្នុងបទញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមបន្ថែមពីនេះចៅក្រមក៏កំពុងស៊ើបអង្កេតករណីបទចោទបន្ថែមមួយទៀតគឺបទរួមគំនិតក្បត់លើសកម្មជនទាំង3នាក់នេះដែរឯសកម្មជន3នាក់ទៀតត្រូវបានសមត្ថកិច្ចចាប់ឃុំខ្លួនកាលពីខែមិថុនាគឺលោកយឹមលៀងហ៊ីលោកលីចន្ទរាវុធនិងកញ្ញាសុនរដ្ឋាពួកគេទាំង3នាក់កំពុងស្ថិតក្នុងនីតិវិធីឃុំខ្លួនបណ្ដោះអាសន្នពីបទប្រមាថព្រះមហាក្សត្រនិងរួមគំនិតក្បត់ជុំវិញរឿងនេះអ្នកនាំពាក្យនឹងជាសមាជិកគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាលោកកតាអូនប្រាប់វិសុអាស៊ីសេរីនៅថ្ងៃទី18ខែតុលាថាក្រុមសង្គមស៊ីវិលមានសិទ្ធិធ្វើយុទ្ធនាការនេះប៉ុន្តែលោកផ្ដាំឲ្យក្រុមអង្គការសង្គមស៊ីវិលប្រុងប្រយ័ត្នចំពោះសកម្មភាពទាំងឡាយដែលគាំទ្រដល់ក្រិត្យជនឬក្រុមឧទាមអ៊ីចឹងហើយខ្ញុំសូមផ្ញើសារជូនទៅគាត់ថាសូមពិនិត្យមើលសកម្មភាពឲ្យបានច្បាស់ចំពោះសារគមត្រទាំងឡាយណាឬមួយសកម្មភាពទាំងឡាយណាដែលពាក់ព័ន្ធទៅនឹងជនល្មើសជាវិញក្រែងមានបទចោទណាមួយកើតឡើងដែលប៉ះពាល់ទៅនឹងបងប្អូនក្រុមអង្គការសង្គមស៊ីវិលនឹងបន្តយុទ្ធនាការបង្ហោះសារតាមបណ្ដាញសង្គម Facebook ដើម្បីទាមទារឲ្យដោះលែងសកម្មជននិងអ្នកការពារសិទ្ធិមនុស្សដែលកំពុងជាប់ឃុំទាំងអស់រាល់សប្តាហ៍រហូតដល់ទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូសាច់ញាតិអ្នកជាប់ឃុំគាំទ្រចំពោះយុទ្ធនាការនេះនឹងនៅតែទទូចឲ្យតុលាការដោះលែងកូនកូនរបស់ពួកគេឲ្យមានសេរីភាពឡើងវិញម្ដាយរបស់សកម្មជនមេដាធម្មជាតិកញ្ញាលងគុនធាគឺលោកស្រីសានសរនឲ្យដឹងនៅថ្ងៃទី18ខែតុលាក្រោយពេលដែលលោកស្រីបានជួបសួរសុខទុក្ខកូនស្រីនៅក្នុងពន្ធនាគារថាលោកស្រីនៅតែមានបំណងស្នើសុំឲ្យតុលាការទម្លាក់បទចោទទាំងអស់ឲ្យដោះលែងកូនស្រីឲ្យត្រឡប់ទៅរៀនសូត្រវិញលោកស្រីឲ្យដឹងថាកញ្ញាលងគុនធាស្គមជាងមុននឹងកាត់កន្ទួលរមាស់ដោយអ្នកជាប់ឃុំផ្សេងទៀតដែរប៉ុន្តែកញ្ញាមានស្មារតីល្អព្រោះកន្លែងកញ្ញាសម្រាប់រៀងធំជាងមុនបន្តិចដែលអាចធ្វើឲ្យកញ្ញាអាចសម្រាប់ប្រែខ្លួនឡើងចុះបានចាខ្ញុំមិនចង់ទេសង្ឃឹមថាតុលាការតម្លាក់ចោលទៅបាត់ចោលសំណុំពើឲ្យតុលាការតម្លាក់ចោលបាត់ចោលហើយដោះលែងកូនខ្ញុំមកវិញមករបបក្រុងភ្នំពេញបានចាប់ខ្លួនសកម្មជននយោបាយសង្គមសិទ្ធិមនុស្សបរិស្ថានគ្រូបង្រៀន
និងអ្នកហ៊ានបញ្ចេញមតិរិះគន់ដាក់ពន្ធនាគារ790អ្នកហើយចាប់តាំងពីឆ្នាំ2020មកអង្គការសិទ្ធិមនុស្សជាតិអន្តរជាតិនិងក្រុមអ្នកជំនាញសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបានទាមទារឲ្យរបបក្រុងភ្នំពេញដោះលែងសកម្មជនទាំងអស់នោះឲ្យមានសេរីភាពឡើងវិញព្រោះការឃុំខ្លួនទាំងនោះគឺជាការបង្ក្រាបលើសម្លេងរិះគន់សុទ្ធសាធខ្ញុំបាទជាចំណានវិសុខស៊ីស្រីពីរដ្ឋធានី Washingtonបានលោកនាងជាទីមេត្រីនៅក្នុងឱកាសនេះដែរខ្ញុំបាទសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាទាំងអស់ដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់បញ្ជាអាស៊ីសេរីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកនាងការគាំទ្ររបស់លោកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងក្លាថែមទៀតនៅក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានជូនលោកនាងមានអ្នកស្ដាប់និងអ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់មោះមុតជាបន្តទៅទៀតយើងខ្ញុំសូមអរគុណទុកជាមុនហើយក៏សូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញឲ្យសកម្មភាពផ្ដល់ព័ត៌មានរបស់យើងនេះកាន់តែជោគជ័យបន្ថែមតទៅទៀតលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬក៏ Share ការផ្សាយរបស់យើងនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្តិដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនសូមអរគុណបានលននាងជាទីមេត្រីតំណាងសហគមន៍ស្រែប្រាំងដែលចេញពីពន្ធនាគារខេត្តត្បូងឃ្មុំក្រោយអនុវត្តទោសគ្រប់និងបន្តស្វែងរកកិច្ចអន្តរាគមន៍និងស្នើសុំដំណោះស្រាយពីស្ថាប័នជាតិនៅក្នុងវិវាទដីធ្លីជាមួយនឹងក្រុមហ៊ុនចិនស្របគ្នានេះលោកក៏អំពាវនាវដល់តុលាការឲ្យដោះលែងប្រជាពលរដ្ឋដែលមានចំនួនដីធ្លី3នាក់ទៀតឲ្យមានសេរីភាពជួបជុំក្រុមគ្រួសារឡើងវិញបានលោកមានរិទ្ធមានសេចក្តីរាយការណ៍ជំនួយព័ត៌មាននេះជាកសិករមួយរូបនៅភូមិស្រែប្រាំងឃុំតពាំងព្រីងស្រុកដំបែខេត្តត្បូងឃ្មុំលោកសែមសាងត្រូវបានអ្នកភូមិពឹងពាក់ឲ្យឈរជាតំណាងរបស់ពួកគាត់នៅក្នុងកិច្ចការស្វែងរកដំណោះស្រាយវិវាទដីធ្លីពីអាជ្ញាធរនិងក្រសួងពាក់ព័ន្ធជាច្រើនលើកច្រើនសារក៏ប៉ុន្តែការខិតខំរបស់តំណាងពលរដ្ឋអស់រយៈពេលជាង7ឆ្នាំមកនេះមិនទទួលបានដំណោះស្រាយពីក្រសួងដែនដីនោះទេបែរជាលោករងនឹងការចោទប្រកាន់និងឃុំខ្លួនដាក់ក្នុងពន្ធនាគារទៅវិញលោកសាំសាងដែលទើបចេញពីពន្ធនាគារបាន4ថ្ងៃរៀបរាប់ថាការចាប់ខ្លួនលោកពីសំណាក់អាជ្ញាធរកាលពីខែតុលាឆ្នាំ2019កន្លងទៅហើយត្រូវតុលាការកាត់ទោសលោកឲ្យជាប់ពន្ធនាគាររយៈពេល2ឆ្នាំនោះគឺជារឿងរ៉ាវអយុត្តិធម៌និងឈឺចាប់ជាទីបំផុតចំពោះរូបលោកដែលគ្រាន់តែចេញតវ៉ាទាមទាររកដំណោះស្រាយដីធ្លីដោយសន្តិវិធីពីអាជ្ញាធរនិងក្រសួងដែនដីលោកបន្តថានៅក្នុងពន្ធនាគារឆ្ងាយពីគ្រួសារអស់រយៈពេល2ឆ្នាំមកនេះធ្វើឲ្យកូនស្រីពៅរបស់លោកអាយុ1ខួប9ខែមិនហ៊ានជួបមុខឪពុកនៅពេលលោកវិលត្រឡប់មកជួបជុំក្រុមគ្រួសារវិញដោយសារតែការនោះភរិយារបស់លោកបានពពោះនាងបាន3ខែប៉ុណ្ណោះលោកឲ្យដឹងទៀតថាការផ្ដន់ទោសដោយតុលាការមិនបានចោះស្រាវជ្រាវឲ្យបានច្បាស់លាស់អំពីវិវាទដីធ្លីជាមួយនោះបង្កទុកលំបាកជាច្រើនដល់ភរិយារបស់លោកដែលត្រូវដើរស៊ីឈ្នួលទាំងនាងមានផ្ទៃពោះនិងខ្ចីប្រាក់ពីធនាគារនិងអ្នកភូមិផ្សេងសរុបជាង20,000ដុល្លារដើម្បីយកមកដោះស្រាយជីវភាពរស់នៅនិងផ្គត់ផ្គង់លោកនៅក្នុងពេលជាប់ឃុំលោកសាំសាងដែលមានកូន3នាក់នៅក្នុងបន្ទុកគ្រួសារបញ្ជាក់ថានៅក្នុងអំឡុងពេលនេះលោកត្រូវខិតខំធ្វើការរកប្រាក់សងបំណុលធនាគារជាមុនសិនហើយនឹងបន្តស្វែងរកការដោះស្រាយនៅក្នុងរឿងរ៉ាវវិវាទដីធ្លីជាថ្មីទៀតតំណាងសហគមន៍ស្រែប្រាំងរូបនេះស្នើសុំរដ្ឋាភិបាលចុះពិនិត្យនិងដោះស្រាយបញ្ចប់បញ្ហាដីធ្លីជូនប្រជាពលរដ្ឋនៅឃុំតពាំងព្រីងគេចាប់ខ្ញុំចូលពន្ធនាគារជំទិនបាន3-4ខែផងបែរទៅជាខាងក្រសួងចិញ្ចឆ្លងឲ្យក្រុមហ៊ុនខ្ញុំសោកស្ដាយមែនទែនពេលនេះបាទហើយខ្ញុំសូមឲ្យសម្ដេចនាយកជួយរកភាពយុត្តិធម៌ជូនប្រជាពលរដ្ឋហើយនឹងសូមឲ្យសម្ដេចនាយកបង្កើតគណៈកម្មការចម្រុះភ័យនឹងវេកញេរោគដែលអ្នកពាក់ព័ន្ធដូចជាអ្នកណាដែលហ៊ានលក់ដីទៅឲ្យក្រុមហ៊ុននេះមិនមែនបុគ្គលប្រជាពលរដ្ឋអ្នកលក់ទេគឺមានតែអាជ្ញាធរទេគាត់មានសិទ្ធិជាងបាទហើយនឹងសូមឲ្យឃុំតពាំងជីខ្ញុំអោយមានចាប់ចងឬកម្រៀបកំហែងចាប់ដាក់គុកឬចៅអំពើហិង្សាលើពលរដ្ឋជាដើមនឹងទៀតខ្ញុំសូមទទូចសូមអោយរកភាពយុត្តិធម៌ជូនប្រជាពលរដ្ឋតែម្ដងកាលពីថ្ងៃទី3ខែមិថុនាឆ្នាំ2020សាលាដំបងខេត្តត្បូងឃ្មុំបានផ្ដន្ទាទោសលោកសាំសាងវ័យ37ឆ្នាំឲ្យជាប់ពន្ធនាគាររយៈពេល7ឆ្នាំពីបទកំហែងយកដោយមានស្ថានទម្ងន់ទោសដោយសារប្រើប្រាស់អាវុធនៅភូមិស្រែប្រាំងឃុំតពាំងព្រីងកាលពីថ្ងៃទី18ខែកុម្ភៈឆ្នាំ2016
ក៏ប៉ុន្តែទោះនេះត្រូវបានសាលាធរត្បូងឃ្មុំបន្ថយមកនៅត្រឹម2ឆ្នាំវិញក្រោយពីក្រុមមេធាវីការពារលោកសែមសាងបានប្តឹងទាស់ទៅនឹងសាលាក្រមនោះព្រោះកូនក្តីរបស់ពួកគេមិនបានប្រព្រឹត្តដោយការចោទប្រកាន់នោះទេប្រធានសមាគមសម្ព័ន្ធសហគមន៍កសិករកម្ពុជាលោកថេងសវឿនមានប្រសាសន៍ថាការកាត់ទោសលោកសែមសាងដាក់ពន្ធនាគារកន្លងមកនេះគឺជារឿងមិនត្រឹមត្រូវនោះទេព្រោះលោកថាតំណាងពលរដ្ឋរងនេះជាមនុស្សស្លូតបូតមិនបានប្រព្រឹត្តកំហុសដោយការចោទប្រកាន់របស់តុលាការដែលផ្អែកតាមរបាយការណ៍របស់សមត្ថកិច្ចនោះទេលោកស្នើសុំឲ្យតុលាការគ្រប់ជាន់ថ្នាក់និងក្រសួងយុត្តិធម៌ពិនិត្យមើលសំណុំរឿងតំណាងសហគមន៍3អ្នកផ្សេងទៀតរួមមានលោកហ៊ឿនស៊ីនៀតលោកសែមចំណាននិងលោកផុនសផលឡើងវិញហើយដោះលែងពួកគេឲ្យមានសេរីភាពដោយលោកសែមសាងដែរខ្ញុំគិតថាវាគឺជារឿងមួយដែលរដ្ឋត្រូវតែគាត់ដូចជាតុលាការត្រូវតែផ្ដល់នៅសេចក្តីសំណោះបណ្ដីទៅលើក្រុមគូសាគាត់ដែលពួកគាត់សឹងតែជាជនក្រីក្រគ្មានអំណាចឬក៏ជាជនដែលមិនបានប្រព្រឹត្តកំហុសដូចទៅអ្វីដែលមានការចោទប្រកាន់នោះទេបាទពលរដ្ឋម្នាក់រស់នៅភូមិស្រែប្រាំងលោកមុនស៊ីធរឲ្យដឹងថាចាប់តាំងពីមានការឃុំខ្លួនលោកសែមសាងនិងពលរដ្ឋ3នាក់ផ្សេងទៀតដាក់នៅក្នុងពន្ធនាគារមកអ្នកភូមិភាគច្រើនចេញទៅធ្វើការសំណង់នៅទីក្រុងភ្នំពេញនិងតាមខេត្តនានាដើម្បីរកប្រាក់សងបំណុលធនាគារដោយបន្សល់ទុកឪពុកម្ដាយចាស់និងក្មេងៗនៅចាំផ្ទះលោកបញ្ជាក់ថាក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះក្រុមហ៊ុនចិនឈ្មោះ Harmonyvon Investment បានចូលកាន់កាប់ដីចំការនិងព្រៃសហគមន៍របស់អ្នកភូមិទាំងស្រុងដោយគ្មានការរារាំងពីអាជ្ញាធរនោះឡើយបាទបើតាមខ្ញុំមើលរងថ្ងៃនេះគឺថាបិឈប់អស់ហើយមានអីទៀតគ្រូបើឥឡូវខាងក្រុមហ៊ុនគេចូលកាន់កាប់អស់ហើយនឹងអញ្ចឹងប្រជាពលរដ្ឋយើងមានតែចំណាក់ត្រកដើរធ្វើការសំណង់ធ្វើការងារអីផ្សេងផ្សេងដែលយើងអាចធ្វើទៅបាននៅតាមខេត្តនៅតាមក្រុងអញ្ចឹងទៅឥឡូវហ្នឹងវិវាទដីធ្លីជាមួយក្រុមហ៊ុនចិនឈ្មោះ Harmonyvon Investment ជាមួយពលរដ្ឋនៅឃុំតាពាំងព្រីងកើតមានឡើងខ្លាំងនៅឆ្នាំ2014និង2015ក្រោយពេលដីនៅតំបន់នោះជិត1000ហិកតាត្រូវបានអាជ្ញាធរមូលដ្ឋានដើរប្រមូលស្នាមមេដៃពីប្រជាពលរដ្ឋហើយប្រគល់ប្រាក់ឲ្យពួកគាត់នៅក្នុងមួយគ្រួសារទទួលបានពី40ម៉ឺនរៀលទៅជា1លានរៀលជាថ្នូរនឹងបានលក់ដីឲ្យក្រុមហ៊ុនកាលពីឆ្នាំ2009ស្របពេលដែលប្រជាសហគមន៍មិនបានដឹងថាដីនោះនៅចំណុចណានៅឡើយក្រៅពីវិបត្តិដីធ្លីជាមួយក្រុមហ៊ុនចិនពលរដ្ឋនៅឃុំតាពាំងព្រីងក៏នៅមានបញ្ហាប្រឈមមួយទៀតដោយសារតែដីព្រៃសហគមន៍របស់អ្នកភូមិប្រមាណ10សហគមន៍ដែលមានទំហំជាង5000ហិកតាត្រូវបានក្រុមអ្នកមានលុយមានអំណាចគ្រប់គ្រងមួយភាគធំនាពេលបច្ចុប្បន្ននេះពលរដ្ឋបានប្តឹងករណីនេះតាំងពីថ្នាក់ឃុំរហូតដល់ថ្នាក់ជាតិនិងបានដាក់ពាក្យប្តឹងទៅតុលាការថែមទៀតផងក្នុងគោលបំណងទាមទារដីព្រៃសហគមន៍ទាំងនោះមកដាក់ជាសម្បត្តិរួមវិញនិងដាក់ទោសទណ្ឌដល់ក្រុមជនល្មើសទៀតផងក៏ប៉ុន្តែគិតរហូតមកទល់ពេលនេះដំណើរការស្វែងរកដំណោះស្រាយនៅមិនទាន់ចេញជារូបរាងនៅឡើយទេកាលពីថ្ងៃទី13ខែតុលារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសុកខេងបានជំរុញឲ្យរដ្ឋបាលខេត្តនិងអាជ្ញាធរមូលដ្ឋានទាំងអស់ត្រូវព្យាយាមដោះស្រាយទំនាស់នានាជូនប្រជាពលរដ្ឋឲ្យស្ថិតនៅក្រៅប្រព័ន្ធតុលាការដើម្បីកុំឲ្យប្រជាពលរដ្ឋពិបាករងមេធាវីនិងចំណាយអស់ថវិកាច្រើនលើសពីនេះទៀតលោកសុកខេងលើកឡើងថាបញ្ហាដីធ្លីនេះប្រសិនបើមិនដោះស្រាយជូនប្រជាពលរដ្ឋដោយយុត្តិធម៌និងដំណាភាពនោះទេនោះនឹងធ្វើឲ្យគណៈបកប្រជាជនកម្ពុជាបាត់បង់សញ្ញាឆ្នោតគ្រប់គ្រងនាពេលខាងមុខបើទោះបីជាមានការជំរុញបែបនេះពីមន្ត្រីជាន់ខ្ពស់គណៈបកកណ្ដាលអំណាចក៏ដោយក៏ប៉ុន្តែអង្គការសង្គមស៊ីវិលរកឃើញថាការចាប់ខ្លួននិងការឃុំខ្លួនតំណាងសហគមន៍និងសកម្មជនដីធ្លីពីសំណាក់អាជ្ញាធរនៅតែកើតមានឡើងជាបន្តបន្ទាប់នៅក្នុងរឿងរ៉ាវវិវាទដីធ្លីនៅកម្ពុជានៅក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះនៅក្នុងវីដេអូខ្លីមួយរបស់អង្គការ Liga do ដែលបានចេញផ្សាយកាលពីថ្ងៃទី17ខែតុលាអង្គការនេះបានបង្ហាញថាប្រជាពលរដ្ឋជាង5000គ្រួសាររងផលប៉ះពាល់ពីការរំលោភបំពានយកដីធ្លីហើយមានសមាជិកសមាគមនិងសកម្មជនដីធ្លីយ៉ាងតិចណាស់21នាក់ត្រូវបានឃាត់ខ្លួនពីសំណាក់អាជ្ញាធរក្នុងនោះមានមនុស្ស10នាក់កំពុងជាប់ឃុំក្នុងពន្ធនាគារនៅក្នុងអំឡុងពេលរីករាលដាលនៃជំងឺ COVID-19 2ឆ្នាំមកនេះក្រុមអង្គការសង្គមស៊ីវិលពិនិត្យឃើញថាអាជ្ញាធររដ្ឋាភិបាលបានធ្វើទុកបុកម្នេញធ្ងន់ធ្ងរដូចជាចាត់ប្រកាន់និងចាប់ខ្លួនសកម្មជនដីធ្លីសកម្មជនបរិស្ថានជាច្រើនអ្នកដោយចោទពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងបទល្មើសផ្សេងទៀតដោយគ្រាន់តែពួកគេប្រើប្រាស់សិទ្ធិស្របច្បាប់របស់ខ្លួន
សង្គមស៊ីវិលស្នើតុលាការទម្លាក់ចោលបទចោទប្រកាន់ទៅលើតំណាងសហគមន៍ដីធ្លីទាំងអស់និងដោះលែងតំណាងសហគមន៍ដែលត្រូវបានចាប់ខ្លួនឲ្យមានសេរីភាពមកវិញខ្ញុំបាទមេរិត Visual Z ស្រីរាយការណ៍ពីរដ្ឋធានី Washingtonបទសំភារបាទលោកអ្នកស្ដាប់ជាទីមេត្រីប្រទេសមួយចំនួននៅអាស៊ានកំពុងតែប្រែក្លាយការដឹកនាំរបស់ខ្លួនឲ្យទៅជារបបជិះជាន់គៀបសង្កត់បិទសិទ្ធិសេរីភាពប្រជាពលរដ្ឋនិងបង្ក្រាបចាប់ចងក្រុមប្រឆាំងអត្រាប្រណីប្រទេសទាំងនោះរួមមានភូមាថៃនិងកម្ពុជាបើទោះបីជាមេដឹកនាំប្រទេសទាំងនេះធ្វើទង្វើផ្ទុយពីប្រជាធិបតេយ្យបែបនេះក្តីក៏មានចលនាតស៊ូដែលចេញពីក្រុមយុវជនជាពិសេសនៅប្រទេសភូមានិងថៃកំពុងតែធ្វើសកម្មភាពនៅដងផ្លូវយ៉ាងផុលផុលដែរតើកត្តាអ្វីខ្លះដែលជំរុញឲ្យយុវជនទាំងនោះហ៊ានងើបតវ៉ាប្រឆាំងនឹងមេដឹកនាំផ្ដាច់ការដោយពុំខ្លាចញញើតពីការចាប់ចងបែបនេះបាទសុំលោកនាងស្ដាប់បទសម្ភាសន៍រវាងលោកទីនសាករិយានិងកញ្ញាលីស្រីស្រស់អំពីបញ្ហានេះដូចតទៅជាដំបូងខ្ញុំសូមជម្រាបសួរទៅកញ្ញាលីស្រីស្រស់តើបរិបទប្រទេសទាំង3នេះអ្វីជាគន្លឹះសំខាន់ដែលធ្វើឲ្យក្រុមយុវជននឹងនៅតែហ៊ានងើបតវ៉ាទោះបីជាមានការបង្ក្រាបការបាញ់សម្លាប់ក៏ដោយនៅតែចេញសកម្មភាពតវ៉ានោះបាទសំជិញតកតងជាមួយនឹងបញ្ហារបស់យុវជននេះដោយសារតែខ្ញុំជាយុវជនហើយខ្ញុំមានទំនាក់ទំនងបទពិសោធន៍ការងារខ្លះដែរជាមួយបណ្ដាយុវជនផ្សេងទៀតនៅក្នុងបណ្ដាប្រទេសអាស៊ានអ្វីដែលខ្ញុំកត់សម្គាល់នោះខ្ញុំអាចនឹងលើករឿងបញ្ហាចំនួនប្រហែលជា3ឬក៏4ទីមួយហ្នឹងគឺតកតងជាមួយនឹងបញ្ហានៃការរំលោភសិទ្ធិនោះហ្នឹងគឺជាបញ្ហាសំខាន់ដែលយើងជាទូទៅនិយាយថាប្រជាធិបតេយ្យប៉ុន្តែនៅក្នុងប្រជាធិបតេយ្យគឺវាមានធៀបផ្សំផ្សេងទៀតដូចជានីតិរដ្ឋបញ្ហារំលោភសិទ្ធិមនុស្សនឹងធៀបផ្សំផ្សេងទៀតការរដ្ឋបတ်សិទ្ធិសេរីភាពអីជាដើមហ្នឹងគឺជាបញ្ហាចម្បងទី1ដែលយើងមើលឃើញថាប្រទេសដែលនៅកំពុងតែស្ថិតនៅក្នុងស្ថានភាពនេះមានន័យថាពលរដ្ឋក៏ដូចជាយុវជននឹងកំពុងតែធ្វើរឿងនឹងផុសផុលហ្នឹងគឺតកតងជាមួយនឹងនៅភូមានៅថៃនៅកម្ពុជាអីជាដើមគាត់ថានៅក្នុងប្រទេសភូមាគឺមានស្ថានភាពវាធ្ងន់ធ្ងរជាងគេបើយើងប្រៀបធៀបនៅក្នុងបណ្ដាប្រទេសនៅក្នុងអាស៊ានរបស់យើងអញ្ចឹងបើជាសរុបទៅអ្វីដែលជាសំខាន់ជាងគេនោះគឺតកតងជាមួយនឹងសិទ្ធិពលរដ្ឋប្រជាធិបតេយ្យហើយទី2នោះខ្ញុំគិតថាក្រៅពីរឿងវិជាតបតៃសិតអីហ្នឹងបញ្ហានៃសេដ្ឋកិច្ចក៏ដូចជាគេហៅថា poverty ឬក៏សេដ្ឋកិច្ចធ្លាក់ចុះអីហ្នឹងក៏ជាបញ្ហាចោទមួយដែរដែលធ្វើឲ្យរដ្ឋាភិបាលមួយចំនួននៅក្នុងបណ្ដាប្រទេសអាស៊ានហ្នឹងត្រូវតែទទួលខុសត្រូវហើយបញ្ហាសំខាន់មួយទៀតហ្នឹងដែលខ្ញុំអាចរៀបរាប់ទូទៅហ្នឹងគឺតកតងជាមួយនឹងគំនិតថ្មីនៅក្នុងការកែប្រែសង្គមជាទូទៅយើងអត់អាចបដិសេធទៅលើគំនិតរបស់យុវជនទេហើយបើយើងអាហ្នឹងខ្ញុំនិយាយតែកម្ពុជាទេប្រជាពលរដ្ឋទាំងអស់ហ្នឹងពាក់កណ្ដាលសឹងតែជាយុវជនដូច្នេះហើយយុវជនគាត់មានគំនិតនៅក្នុងការថាតើគាត់ចង់បានសង្គមយ៉ាងម៉េចគឺជាបរិបទសំខាន់ដែលវាអាចផ្ដោតទាំងទៅលើរបៀបនៅក្នុងការដឹកនាំរបៀបនៅក្នុងការធ្វើគោលនយោបាយសេដ្ឋកិច្ចរបៀបនៅក្នុងការបែងចែកផលនៅក្នុងសង្គមរវាងអ្នកក្រអ្នកមានរបៀបនៅក្នុងការអនុវត្តច្បាប់នៅក្នុងប្រទេសរបស់គាត់អញ្ចឹងនៅពេលដែលយុវជនគាត់មានច្រើនហើយបើសិនជារដ្ឋាភិបាលមួយមានបញ្ហាច្រើននៅក្នុងការដឹកនាំខ្ញុំគិតថាទាំងខ្ញុំទាំងគេជាយុវជនហ្នឹងគឺយើងមិននៅស្ងៀមទេព្រោះយើងចង់បានសង្គមមួយដែលស្អាតស្អំសង្គមមួយដែលមានប្រជាធិបតេយ្យមាននីតិរដ្ឋឬក៏ជាសង្គមមួយដែលមានការបែងចែកផលសេដ្ឋកិច្ចហ្នឹងមានភាពប្រសើរឡើងរវាងអ្នកក្រអ្នកមានឬក៏អ្នកដែលទុនខ្សោយឬក៏អ្នកដែលខ្លាំងជាងអញ្ចឹងទៅអញ្ចឹងខ្ញុំគិតថាបរិបទ3ហ្នឹងគឺជាបរិបទសំខាន់ដែលធ្វើឲ្យយុវជនហ្នឹងគឺមានការងើបឡើងក៏ដូចជាហ៊ានបើយកខ្ញុំនិយាយសំខាន់ទៅហ៊ាននៅក្នុងការតតាំងរហូតដល់យុវជនខ្លះហ្នឹងគាត់ប្រើពាក្យនៅក្នុងសិក្ខាសាលាថាយុវជនប្រឆាំងជាមួយនឹងពួកបដិការខ្ញុំអាចសង្ខេបបានថាបញ្ហាទី1គឺការរំលោភទៅលើប្រជាធិបតេយ្យពីរដ្ឋាភិបាលពីសំណាក់រដ្ឋាភិបាលតទៅជាមួយសិទ្ធិមនុស្សការធ្វើបាបឬក៏ការគេហៅថារដ្ឋបတ်សិទ្ធិសេរីភាពអីជាដើមហើយទី2ហ្នឹងគឺតទៅជាមួយនឹងបញ្ហានៃការដឹកនាំដែលវាមិនមានការរីចម្រើនឬក៏ពុកអលួយឬក៏មានអំណាចរ
ំលោភអំណាចជាងទៅហើយបញ្ហាទី3នោះគឺភាពកើតឡើងនៃគំនិតថ្មីរបស់យុវជននៅក្នុងរបៀបថាតើគេចង់ឲ្យប្រទេសរបស់គេចង់ឲ្យតំបន់របស់គេនឹងខ្លាចជាយ៉ាងម៉េចនៅក្នុងពេលអនាគតខ្ញុំសូមសង្ខេបប៉ុណ្្នឹងសិនដោយសារស្រាប់លើកឡើងថាដោយសារកត្តាកូវីដជាកត្តាអំណោយផលប៉ុន្តែបើយើងមើលនៅថៃវិញយុវជននៅថៃហ្នឹងបាតកម្មទាំងពេលនៅមានកូវីដពងរាតត្បាតខ្លាំងផងនៅភូមិមាក៏អញ្ចឹងដូចគ្នាដែរទាំងកូវីដផងហើយខាងកងទ័ពកងយោធាហ្នឹងបានបាញ់សម្លាប់យុវជនភូមិមាថែមទៀតប៉ុន្តែសន្ទុះនៃបាតកម្មនឹងមិនថមថយទេនៅតែមានចលនាសកម្មភាពដដាលតើមានការខុសគ្នាបែបណារវាងយុវជនកម្ពុជាភូមិមានិងថៃនោះបាទអរគុណច្រើនអពេតដែលយើងនិយាយដល់យើងអាចនិយាយអំពីទំនោរយុវជននៅក្នុងបណ្ដាប្រទេស3ហ្នឹងប៉ុន្តែស្ថានភាពក៏ដូចជាលទ្ធភាពរបស់យុវជនឬក៏បណ្ដាញតំណាក់តំណងហ្នឹងគឺនៅមានភាពខ្សោយមែនតើអាហ្នឹងខ្ញុំមានថាមានភាពខុសគ្នាសំទោសបើយើងនិយាយអំពីប្រទេសថៃហើយយើងសួរថាហេតុអីបានជាអា intensity អាជំរឿឬក៏ការចង់ងើបឡើងអីហ្នឹងវាមានទម្ងន់ធ្ងន់ដែលធ្វើឲ្យយុវជនមួយចំនួនរហូតដល់លែងកើតកូវីដត្រូវតែចេញបាតកម្មដើម្បីទៀមទាដើម្បីផ្លាស់ប្ដូរទៅលើវាសនាប្រទេសជាតិរបស់គេទីមួយនៅក្នុងប្រទេសថៃគេហៅថាគ្រឹះប្រជាធិបតេយ្យគឺមានលក្ខណៈរឹងមាំជាងកម្ពុជាហើយដូចយើងបានដឹងហើយរហូតដល់រដ្ឋធម្មនុញ្ញបានចែងអំពីទីធ្លាសាលាអីហ្នឹងគឺជាកន្លែងដែលយើងអាចធ្វើនយោបាយបានជជែកពីនយោបាយបានអញ្ចឹងអាហ្នឹងគឺជាលក្ខខណ្ឌសមស្របរបស់ប្រទេសថៃតែគេមានគ្រឹះនៃប្រជាធិបតេយ្យរឹងមាំរួចហើយអាហ្នឹងទី1ទី2ប្រទេសថៃមានស្ថាប័នខ្លះក៏នៅដោយឡែកអំពីនីតិរដ្ឋបាលដែរដូចជាស្ថាប័នមួយចំនួនដែលគេហៅថាធ្វើកិច្ចការទៅតាមបច្ចេកទេសរបស់គេណាទោះបីយើងឃើញថាបច្ចុប្បន្ននេះមានការចាប់ខ្លួនសកម្មជនអីជាដើមមែនប៉ុន្តែនៅក្នុងទស្សនវិជ្ជាមួយចំនួនក៏មានការបែងចែកដាច់ដោយឡែកដែរចំពោះសកម្មភាពនៅក្នុងការបង្ក្រាបអាហ្នឹងខ្ញុំអាចលើកឡើងនៅក្នុងចំណុចហ្នឹងអញ្ចឹងទីមួយគឺមូលដ្ឋានគ្រឹះនៃប្រជាធិបតេយ្យរបស់គេហ្នឹងវារៀងប្រសើរហើយទី2ហ្នឹងគឺស្ថាប័នខ្លះនៅមានភាពឯករាជ្យហើយក៏មានការគ្រប់គ្រងហើយទី3ហ្នឹងសេដ្ឋកិច្ចរបស់ថ្លាច់របស់ពលរដ្ឋថៃហ្នឹងក៏មានភាពគ្រាន់បើដែរហើយទី4ហ្នឹងគឺពលរដ្ឋថៃហ្នឹងគឺមានបណ្ដាញទំនាក់ទំនងបើខ្ញុំប្រៀបធៀបកម្ពុជាទៅគឺល្អជាងកម្ពុជាហ្នឹងខ្ញុំអាចនិយាយអញ្ចឹងចុះភូមិមាវិញបើយើងមើលភូមិមាហ្នឹងគឺរឹតខ្លាំងមែនតើសំបីមេធាវីរបស់នាយករដ្ឋមន្ត្រីអង្គសន្តិជីហ្នឹងមិនខាងយោធាហ្នឹងមិនឲ្យនិយាយជាមួយអ្នកកសែតឬក៏ជួបអង្គការសង្គមស៊ីវិលផងប៉ុន្តែសន្ទុះនៃរបស់ក្រុមយុវជននៅតែហ៊ានដូចគ្នានឹងបាទចំណែកនៅប្រទេសភូមិមាគេថានៅបើយើងប្រៀបធៀបភូមិមាដូចទឹកចូលច្រមុះអញ្ចឹងណាការដែលទម្លាក់រដ្ឋាភិបាលមួយវាច្បាស់លាស់ពេកឬក៏វាឃើញខុសនឹងផ្នែកពេកខ្ញុំគិតថាកំថាភូមិសម្បីតនៅកម្ពុជាក៏អាចនឹងមានគ្រឿងនឹងកើតឡើងដែរអានឹងគឺជាចំណុចមួយសំខាន់ដែលអ្នកស្រីអង្សានសុជីឈ្នះចង់ 80% ហើយមានការទម្លាក់ឲ្យប្រកាសដាក់ប្រទេសក្នុងគ្រាអាសន្នឬក៏យ៉ាងម៉េចនោះគឺជាស្ថានភាពមួយដែលពលរដ្ឋទាំងអស់គឺមិនអាចទទួលយកបានទេអានឹងគឺជាចំណុចសំខាន់អញ្ចឹងនយោបាយអ្នកនយោបាយនៅក្នុងប្រទេសភូមិនឹងគឺគាត់ធ្វើនយោបាយបើយើងនិយាយសាមញ្ញគឺក្តៅពេកដែលมันអាចឲ្យសាធារណជននឹងទទួលយករបៀបដែលគាត់ធ្វើនយោបាយនឹងបានទេដូច្នេះហើយបានគាត់បានពលរដ្ឋទាំងអស់នឹងគឺនាំគ្នាចេញហើយខ្ញុំចង់បញ្ជាក់ដែរលោកទីនសការីយ៉ាផ្លិតធិបជាតបតៃរបស់ភូមិមាននេះគឺទៅតកកើតទេប៉ុន្តែយើងសួរថាតើហេតុអីបានជាខុសពីថៃបន្តិចហេតុអីបានជាគេឡើងអញ្ចឹងដូចខ្ញុំបានលើកមិញអញ្ចឹងជាទូទៅអ្នកដែលដឹកនាំប្រជាគេមានតាក់ទិចមួយចំនួននៅក្នុងការដឹកនាំដើម្បីកុំឲ្យប្រជាពលរដ្ឋពេកប៉ុន្តែនេះក៏ជាកំហុសរបស់លោកមីនអងឡាំងដែរដែលគាត់ទម្លាក់ភ្លាមហើយវាធ្វើឲ្យពលរដ្ឋមានកំហឹងខ្លាំងប្រហែលជាឆ្អែតជាមួយនឹងរបបយោធាយើងមើលឃើញថានេះមិនមែនជាលើកទី1ទេដែលភូមិគាត់ពលរដ្ឋភូមិធ្វើបាតកម្មយុវជនភូមិគាត់ថាបើសិនជាមេដឹកនាំមានអនឡាញនៅតែឈ្នះអញ្ចឹងមានន័យថាយើងនៅតែបន្តបាតកម្មរហូតដល់កូនចៅចំនួនក្រោយទៀតពីព្រោះថាយើងមិនអាចរស់នៅជាមួយនឹងរបបផ្ដាច់ការបានទេបាទអរគុណច្រើនសម្រាប់ដែលបានចូលរួមការពិភាក្សាតទៅនឹងប្រធានបទមូលហេតុដែលយុវជនអាស៊ានហ៊ានងើបតវ៉ាប្រឆាំងនឹងមេដឹកនាំប្រជាការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាបាទលោកនាងទើបបានស្ដាប់បទសម្ភាសរវាងលោកទីនសាការីយ៉ានិងកញ្ញាលីស្រីស្រស់ដែលជាប្រធានក្រុមអ្នកវិភាគវ័យក្មេងអំពីមូលហេតុដែលយុវជននៅក្នុងប្រទេសអាស៊ានហ៊ានងើបតវ៉ាប្រឆាំងនឹងមេដឹកនាំផ្ដាច់ការ
ាទលោកអ្នកនាងជាទីមេត្រីគិតរហូតមកដល់ពេលនេះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីឆ្នាំ1991មានអាយុកាល3ទសវត្សរ៍ហើយក្រុមអ្នកជំនាញវិយតម្លៃថាកិច្ចព្រមព្រៀងនេះបាននាំមកជួននៅសង្គមកម្ពុជាទាំងគេដំណែលវិជ្ជមាននិងអវិជ្ជមានក្រោយប្រទេសនេះបានហែលឆ្លងកាត់នៅសង្គ្រាមស៊ីវិលរ៉ាំរ៉ៃអស់រយៈពេលជាច្រើនឆ្នាំរួចមកក៏ប៉ុន្តែពួកគេប្រមាណថាដំណើរធាក់ថយក្រោយនៃលទ្ធិប្រជាធិបតេយ្យនេះរយៈពេលចុងក្រោយនេះកំពុងតែរុញច្រានកម្ពុជាឲ្យត្រឡប់មករកចំណុចរបត់ចាប់ផ្ដើមសារជាថ្មីដូចនៅមុនឆ្នាំ1991ដែលកម្ពុជាពេលនោះត្រូវគ្រប់គ្រងដោយរបបឯកបកប្រឈមនឹងហានិភ័យនៃការរំលោភបំពានសិទ្ធិមនុស្សអំពើហិង្សានៅក្នុងសង្គមដោយផ្ទាល់និងប្រយោលឥតឈប់ឈរព្រមទាំងងាររអិលធ្លាក់ចូលនៅក្នុងចំនួនភូមិសាស្ត្រនយោបាយរបស់ប្រទេសមហាអំណាចឡើងវិញក្រុមអ្នកជំនាញទាំងនោះផ្ដល់អនុសាសន៍ថាមានតែប្រជាពលរដ្ឋកម្ពុជាខ្លួនឯងទេដែលជាអ្នកកំណត់ជោគវាសនាអនាគតនៃប្រទេសជាតិរបស់ខ្លួនថាតើពួកគាត់ចង់ឃើញកម្ពុជាប្រែក្លាយទៅជាបែបណាបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍មួយដាច់ដោយឡែកផ្សេងទៀតរបស់លោកមានរិទ្ធជុំវិញរឿងនេះ30ឆ្នាំក្រោយកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសចូលជាធរមានក្រុមអ្នកជំនាញនៅតែមើលឃើញពីសារៈសំខាន់មិនអាចខ្វះបាននឹងភាពជាប់ពាក់ព័ន្ធដែលកិច្ចព្រមព្រៀងនេះនៅតែមាននៅក្នុងដំណើរការកសាងសន្តិភាពលទ្ធិប្រជាធិបតេយ្យនិងការផ្សះផ្សាជាតិនៅក្នុងសង្គមកម្ពុជាដដែលពួកគេបានតម្លៃថាទន្ទឹមនឹងគេដំណើរវិជ្ជមានដែលកិច្ចព្រមព្រៀងនេះបានផ្ដល់ជូនដល់សង្គមកម្ពុជាគេដំណើរវិជ្ជមានជាច្រើនទៀតក៏កំពុងតែលុបដានគេដំណើរវិជ្ជមានទាំងនេះនឹងរុញច្រានកម្ពុជាឲ្យវិលត្រឡប់មករកស្ថានភាពដែលគ្រប់គ្រងដោយរបបផ្ដាច់ការឯកបកនិងបញ្ហាប្រឈមជាច្រើនទៀតមិនខុសពីកាលនៅមុនសម័យឆ្នាំ1991នោះឡើយការវិនិច្ឆ័យយ៉ាងដូចនេះធ្វើឡើងនៅក្នុងកិច្ចពិភាក្សាអំពីខូបលើកទី30នៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសរៀបចំឡើងតាមប្រព័ន្ធអនឡាញកាលពីថ្ងៃទី14ខែតុលាដោយវិទ្យាស្ថានសន្តិភាពរបស់សហរដ្ឋអាមេរិកឬ USIP ដែលមានមូលដ្ឋាននៅរដ្ឋធានី Washington ឧបការីរងរដ្ឋមន្ត្រីការបរទេសអាមេរិកទទួលបន្ទុកការិយាល័យដោះស្រាយចំនួននិងប្រតិបត្តិការស្ថិរភាពអ្នកស្រី Ariel Ekblad ថ្លែងថាពលរដ្ឋកម្ពុជាបានយល់យ៉ាងច្បាស់ថាគោលការណ៍នានាដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងនេះមិនត្រឹមតែនៅតែពាក់ព័ន្ធប៉ុណ្ណោះទេក៏ប៉ុន្តែថែមទាំងយល់ថាការការពារគោលការណ៍ទាំងនោះគឺត្រូវតែមានភាពចាំបាច់ជាបន្ទាន់មិនខុសគ្នាកាលពីសម័យឆ្នាំ1991នោះឡើយអ្នកស្រីបន្តថានៅក្នុងរយៈពេល30ឆ្នាំមកនេះកម្ពុជាទទួលបាននូវស្ថិរភាពនិងកំណើនសេដ្ឋកិច្ចគួរឲ្យកត់សម្គាល់ហើយថ្មីៗនេះទៀតសោតកម្ពុជាក៏បានធ្វើយុទ្ធនាការចាក់វ៉ាក់សាំងការពារជំងឺ COVID-19 បានប្រកបដោយជោគជ័យក៏ប៉ុន្តែទន្ទឹមនឹងនេះក៏នៅមានបញ្ហាមួយចំនួនទៀតដែលកម្ពុជាបានបរាជ័យCambodia's advancement in human development ភាពប្រសើរឡើងរបស់កម្ពុជាជំរុញលទ្ធផលនៃការអភិវឌ្ឍសុខភាពមនុស្សនិងកំណើនសេដ្ឋកិច្ចកើតមានគួរឲ្យចាប់អារម្មណ៍មែនទែនក៏ប៉ុន្តែទិដ្ឋភាពមួយចំនួននៃកិច្ចព្រមព្រៀងនេះនៅតែមិនទាន់បំពេញបានជាជាងធ្វើឲ្យសម្រេចបាននូវលទ្ធិប្រជាធិបតេយ្យដែលជាការប្រកួតប្រជែងប្រកបដោយសេរីពហុបកដោយដែលកិច្ចព្រមព្រៀងនេះបានរំពឹងទុកកាលពី30ឆ្នាំមុនសពថ្ងៃនេះកម្ពុជានៅតែជួបប្រទះនឹងការរឹតបន្តឹងកាន់តែខ្លាំងឡើងខ្លាំងឡើងនិងការធាក់ថយក្រោយនៃលទ្ធិប្រជាធិបតេយ្យគណៈបកប្រឆាំងធំជាងគេនៅក្នុងប្រទេសនេះត្រូវបានរំលាយចោលហើយក្រុមមេដឹកនាំរបស់គណៈបកនេះកំពុងប្រឈមនឹងដំណើរការក្តីក្តាំនិងការកាត់ទោសដែលមានលក្ខណៈនយោបាយក្រុមអ្នកកសែតសង្គមស៊ីវិលនិងពលរដ្ឋដែលរិះគន់គណៈបកកាន់អំណាចទទួលរងនឹងការចោទប្រកាន់ពីបទញុះញង់និងត្រូវចាប់ដាក់គុកឧបការីរងរដ្ឋមន្ត្រីការបរទេសអាមេរិករូបនេះគូបញ្ជាក់ថាសហរដ្ឋអាមេរិកនឹងនៅតែបន្តជំរុញឲ្យរដ្ឋាភិបាលកម្ពុជាគោរពសិទ្ធិសេរីភាពជាមូលដ្ឋាននិងលទ្ធិប្រជាធិបតេយ្យសេរីពហុបកអ្នកស្រីសង្កត់ធ្ងន់ថាសេរីភាពនៃការបញ្ចេញមតិការជួបប្រជុំនិងការជ្រើសរើសមេដឹកនាំតាមបែបប្រជាធិបតេយ្យពិតជាមានសារៈសំខាន់សម្រាប់សន្តិភាពនិងវិបលភាពយូរអង្វែងនៅកម្ពុជាអ្នកស្រីប្រមានថាការធ្វើដំណើរចាកចេញពីគោលការណ៍ទាំងនោះគឺជាការធ្វើដំណើរចាកចេញពីចក្ខុវិស័យចម្បងរបស់កិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីនិងរដ្ឋធម្មនុញ្ញកម្ពុជាអ្នកស្រីថាអំណាចនយោបាយពិតប្រាកដត្រូវតែស្ថិតនៅលើពលរដ្ឋកម្ពុជាខ្លួនឯងដូច្នេះហើយអ្នកស្រីថាកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីនិងគោលការណ៍នានាដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងនោះនឹងនៅតែមានសារៈសំខាន់នាពេលបច្ចុប្បន្ននេះមិនខុសពីកាលពី30ឆ្នាំមុននោះឡើយច
ឆ្លើយតបទៅនឹងការកត់សម្គាល់នេះឯអគ្គរដ្ឋទូតកម្ពុជាប្រចាំសហរដ្ឋអាមេរិកលោកជុំសន្តិរីដែលបានចូលរួមនៅក្នុងកិច្ចពិភាក្សានេះដែរអះអាងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្កើតគំនិតផ្តួចផ្តើមនយោបាយឈ្នះឈ្នះដើម្បីធានាសន្តិភាពនិងការបង្រួមបង្រួមជាតិលោកថាការអនុវត្តនយោបាយឈ្នះឈ្នះបានបញ្ចប់សង្គ្រាមអូសបន្លាយនៅកម្ពុជានិងនាំមកនូវសន្តិភាពពេញលេញឯកភាពជាតិនិងទឹកដីនៅចុងឆ្នាំ1998លោកជុំសន្តិរីអះអាងថាលំហបរិយាកាសនយោបាយសេរីនៅតែមាននៅកម្ពុជាសម្រាប់ប្រជាពលរដ្ឋទាំងឡាយណាដែលលោកថាជាអ្នកគ្រប់ច្បាប់លោកចោទក្រុមអ្នកនយោបាយបពប្រឆាំងថាបានបំពានវប្បធម៌សន្តិនិកនិងប្រើប្រាស់សេរីភាពនៃការបញ្ចេញមតិទៅបរិហាកេបង្កាច់បង្ខូចធ្វើឲ្យបែកបាក់ជាតិឬអំពាវនាវឲ្យកងកម្លាំងប្រដាប់អាវុធនិងប៉ូលីសងើបបះបោរប្រឆាំងនឹងរដ្ឋាភិបាលជាដើមតំណាងកម្ពុជារុងនេះគូបញ្ជាក់ថាកម្ពុជាកំពុងស្ថិតនៅលើផ្លូវត្រូវចាប់តាំងពីការបញ្ចប់ទៅនៃបេសកកម្មរបស់អង្គការសហប្រជាជាតិយ៉ាងណាក៏ដោយការអះអាងនេះមិនត្រូវបានក្រុមអ្នកជំនាញដទៃទៀតយល់ស្របតាមទាំងស្រុងនោះឡើយសាស្ត្រាចារ្យផ្នែកការសិក្សាអំពីកិច្ចការសន្តិភាពនិងសន្តិសុខសកលនៃសាកលវិទ្យាល័យ Ryerson University នៃប្រទេសកាណាដាបណ្ឌិតពៅសរពងក៏សម្គាល់ថាបើទោះបីជាកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីបាននាំមកជូនកម្ពុជានៅដំណើរវិវត្តបែបអន្តរកាលសំខាន់សំខាន់ចំនួន3គឺពីសង្គ្រាមមកសន្តិភាពពីរបបផ្ដាច់ការមកលទ្ធិប្រជាធិបតេយ្យនិងពីភាពក្រីក្រមកវិបលភាពក៏ដោយក៏កម្ពុជានៅតែមិនអាចចាត់ទុកថាជាប្រទេសប្រជាធិបតេយ្យសេរីភូប៉ាបាននៅឡើយទេលោកថានយោបាយនៅកម្ពុជានៅតែគ្របដណ្ដប់ដោយនយោបាយចាញ់ឈ្នះដើម្បីយករស់តែរៀងរៀងខ្លួនខណៈអ្នកនយោបាយខ្មែរនៅតែមិនទុកចិត្តគ្នានៅក្នុងការស្វែងរកដំណោះស្រាយរួមរបស់ជាតិនៅឡើយទេក្នុងនាមជាអ្នកសិក្សាស្រាវជ្រាវខ្ញុំដឹងថាវាមានន័យយ៉ាងម៉េចនៅពេលដែលយើងនិយាយអំពីលទ្ធិប្រជាធិបតេយ្យសេរីពហុបកយើងឃើញនៅមានដំណើរការប្រែប្រួលអន្តរការធាក់ថយក្រោយមករកលទ្ធិប្រជាធិបតេយ្យបែបឯកបកដោយមានការបោះឆ្នោតដែលគ្មានវត្តមានគណៈបកប្រឆាំងគួរឲ្យជឿទុកចិត្តបានកាលពីការបោះឆ្នោតលើកមុនមានការវិវាទផ្នែកសិទ្ធិមនុស្សនៅក្នុងវិស័យមួយចំនួនក៏ប៉ុន្តែជារួមសិទ្ធិទាំងនោះមិនត្រូវបានគេការពារឲ្យបានពេញលេញនោះទេជាពិសេសពាក់ព័ន្ធនឹងសិទ្ធិនយោបាយនិងសិទ្ធិពលរដ្ឋការគោរពច្បាប់ឬក៏នីតិរដ្ឋទេសោតក៏នៅតែមានបញ្ហាខ្លាំងនៅឡើយបណ្ឌិតពៅសរពងពន្យល់ថាកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីបានត្រួសត្រាយផ្លូវឲ្យមាននៅមូលដ្ឋានគ្រឹះដ៏ល្អដែលធ្វើឲ្យភាគីខ្មែរមកពីគ្រប់មជ្ឈដ្ឋានអាចធ្វើការបានជាមួយគ្នាពលរដ្ឋអាចកសាងអនាគតមួយប្រសើរសម្រាប់ពួកគេនិងកូនចៅរបស់ពួកគេបានក៏ប៉ុន្តែលោកថាមិនមែនជាការងាយស្រួលឡើយនៅក្នុងការសម្រេចបាននៅវត្ថុបំណងនៃកិច្ចព្រមព្រៀងនេះដោយសារតែនយោបាយនៅកម្ពុជាកំពុងតែត្រូវធ្វើឲ្យស្មុគស្មាញដោយនយោបាយរបស់មហាអំណាចនៅក្នុងសកលលោកនិងនៅក្នុងតំបន់លោកថាកម្ពុជានឹងមានអនាគតល្អប្រសើរបើអំណាចអាចត្រូវបានចែករំលែកសម្រាប់គ្រប់ភាគីពាក់ព័ន្ធស្រដៀងគ្នានេះសាស្ត្រាចារ្យមួយរូបទៀតគឺអ្នកស្រី Caroline Hages ដែលជាប្រធានបរិហាររងផ្នែកគោលនយោបាយនិងការអនុវត្តនៃសាកលវិទ្យាល័យ Notre Dame របស់សហរដ្ឋអាមេរិកក៏សម្គាល់ថាកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីបាននាំមកនូវការផ្លាស់ប្ដូរយ៉ាងខ្លាំងនៅក្នុងនយោបាយនិងសង្គមកម្ពុជាក៏ប៉ុន្តែអ្នកស្រីផ្ដល់អំណះអំណាងថាឱកាសសម្រាប់ការកសាងសន្តិភាពនិងលទ្ធិប្រជាធិបតេយ្យពិតប្រាកដត្រូវបានធ្វើឲ្យទន់ខ្សោយដោយវិធីសាស្ត្រនៃការអភិវឌ្ឍប្រទេសដែលអ្នកស្រីថាជាវិធីសាស្ត្របែបជន់ឈ្លីពលរដ្ឋទន់ខ្សោយនិងបង្កប់ដោយអំពើហិង្សាគួរឲ្យកត់សម្គាល់នៅខាងក្រោយអ្នកស្រីថាសមិទ្ធផលដែលសម្រេចបានកាលពីអតីតកាលដោយកិច្ចព្រមព្រៀងនេះមានភាពផុយស្រួយនៅឡើយកម្ពុជានៅមានរដ្ឋធម្មនុញ្ញសេរីភូប៉ានិងដំណើរការបោះឆ្នោតក៏ប៉ុន្តែជាក់ស្ដែងអ្នកស្រីថារដ្ឋធម្មនុញ្ញត្រូវបានអ្នកនយោបាយខ្មែរយកទៅបកស្រាយនៅក្នុងន័យប្រឆាំងទៅនឹងការគោរពសិទ្ធិមនុស្សនិងគោលការណ៍ប្រជាធិបតេយ្យទៅវិញទន្ទឹមនឹងនេះអ្នកស្រីថាបើទោះបីជាការបោះឆ្នោតនៅតែត្រូវបានធ្វើឡើងក៏ប៉ុន្តែការបោះឆ្នោតទាំងនោះធ្វើឡើងតាមរបៀបដើម្បីធានាពីជ័យជម្នះរបស់គណបកប្រជាជនកម្ពុជាយកមកធ្វើជាឧបករណ៍ផ្ដល់ភាពស្របច្បាប់ជាជាងធានាឲ្យមានការទទួលខុសត្រូវនិងការបែងចែកអំណាចពិតប្រាកដដែលឡែកនាយិកានៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាអ្នកស្រីចော့សុភីបដែលត្រូវបានអញ្ជើញឲ្យចូលរួមធ្វើជាវាគ្មិនកិត្តិយសនៅក្នុងកិច្ចពិភាក្សានោះដែរបានគូបញ្ជាក់ថាលទ្ធិប្រជាធិបតេយ្យសេរីភូប៉ាមានតែនៅលើក្រដាស
ខណៈការអនុវត្តជាក់ស្ដែងអ្នកស្រីថាកម្ពុជានៅតែមានបញ្ហាប្រឈមចម្បងចម្បងមួយចំនួនដូចជាកង្វះស្ថាប័នជាតិឯករាជ្យប្រព័ន្ធត្រួតពិនិត្យស្ថាប័នរដ្ឋប្រកបដោយតុល្យភាពនិងយោធាមិនឯករាជ្យជាដើមអ្នកស្រីថានៅមានកិច្ចការជាច្រើនទៀតដែលកម្ពុជាត្រូវធ្វើដើម្បីធានាបាននូវបរិយាកាសប្រកបដោយអំណោយផលដល់ការបោះឆ្នោតដោយសេរីនិងយុត្តិធម៌អ្នកស្រីអំពាវនាវឲ្យក្រុមមេដឹកនាំនយោបាយនៅកម្ពុជាយកកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីធ្វើជាគំរូដែលខ្មែរគ្រប់ភាគីអាចធ្វើការបានជាមួយគ្នានិងអាចបញ្ចប់ចំនួនឈ្មោះទៅរកការផ្សះផ្សាជាតិឡើងវិញបាន30ឆ្នាំក្រោយកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីក្រុមអ្នកជំនាញឆ្លុះបញ្ចាំងថាកិច្ចព្រមព្រៀងនេះបាននាំមកនូវគេដំណើរទាំងវិជ្ជមាននិងទាំងអវិជ្ជមានសម្រាប់សង្គមកម្ពុជាក៏ប៉ុន្តែគេដំណើរអវិជ្ជមានកំពុងតែរុញច្រានកម្ពុជាឲ្យវិលមករកស្ថានភាពនៃការគ្រប់គ្រងដោយរបបឯកបកនិងបញ្ហាប្រឈមជាច្រើនមិនខុសពីនៅមុនឆ្នាំ1991នោះឡើយពួកគេចង់ឃើញសហគមន៍អន្តរជាតិនិងប្រទេសភាគីហត្ថលេខីនៃកិច្ចព្រមព្រៀងនេះនៅតែបន្តពីគ្រោះយោបល់ជាមួយកម្ពុជាធ្វើយ៉ាងណាជំរុញឲ្យអ្នកនយោបាយងាកមករកផ្លូវត្រូវនៃដំណើរការកសាងសន្តិភាពដោយបានគូសវាសដោយកិច្ចព្រមព្រៀងនេះកាលពី30ឆ្នាំមុនដើម្បីបញ្ជៀសនៅហានិភ័យនានាព្រមទាំងភាពងាររអិលធ្លាក់ចូលទៅក្នុងចំនួនភូមិសាស្ត្រនយោបាយរបស់មហាអំណាចឡើងវិញខ្ញុំបាទមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washingtonបាទលោកលានកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងជាភាសាខ្មែររបស់វិទ្យុអាស៊ីសេរីនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកលានព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទមួងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា